ខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីសូមស្វាគមន៍កម្មការនីតិទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារសូមនាំមកជូនលោកអ្នកនៅមេតិការព័ត៌មានសំខាន់ៗដែលមានដូចតទៅនេះ 1. បទយកការស្ដីពីទិវាជ្រើសរើសកម្លាំងពលកម្មនៅស្រុកឯកភ្នំខេត្តបាត់ដំបង 2. ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សន៍អ្នកជនមេត្តាតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅ ការបង្កើតឱកាសការងារថ្មីក្នុងស្រុក ប្រកបដោយលក្ខណៈកាន់តែល្អប្រសើរ ដើម្បីលើកកម្ពស់កម្រិតជីវភាពនិងកាត់បន្ថយភាពក្រីក្រក្នុងប្រជាពលរដ្ឋគឺជាអាទិភាពដ៏សំខាន់មួយនៃគោលនយោបាយអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយដែលមានចែងក្នុងយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី3របស់រដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិទី5នេះក្រោមការដឹកនាំដ៏ឆ្លាតវៃនិងប្រកបដោយកតបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា លើពីនេះដើម្បីផ្តល់ព័ត៌មានជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរអំពីឱកាសការងារដ៏ច្រើនដែលកំពុងមានតម្រូវការយ៉ាងសន្ធឹកសន្ធាប់ពីសំណាក់និយោជកក្នុងវិស័យឧស្សាហកម្មនានាដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការស្វែងរកការងារធ្វើក្នុងស្រុកជៀសវាងការធ្វើចំណាក់ស្រុកដោយខុសច្បាប់និងប្រថុយប្រថានទៅក្រៅប្រទេសសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រី ក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចនាយករដ្ឋមន្ត្រីនាថ្ងៃទី9ខែធ្នូឆ្នាំ2001បានផ្តល់ការណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធនិងការស្វែងរកការងារជូនប្រជាពលរដ្ឋខិតខំសហការជាមួយក្រុមហ៊ុនសហគ្រាសនានាដើម្បីផ្សព្វផ្សាយពីតម្រូវការកម្លាំងពលកម្មក្នុងស្រុកជូនប្រជាពលរដ្ឋឲ្យកាន់តែបានជ្រួលជ្រាបទូលំទូលាយទូទាំងប្រទេស ស្របតាមយុទ្ធសាស្ត្រនិងស្មារតីសម័យប្រជុំខាងនេះគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតសុភាចារសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានធ្វើការណែនាំដល់ទីភ្នាក់ងារជាតិមុខរបរនៃការងារធ្វើការសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរគ្រប់រាជធានីខេត្តក្នុងការផ្សព្វផ្សាយព័ត៌មានជ្រើសរើសកម្លាំងពលកម្ម ជួយចុះឈ្មោះអ្នកស្វែងរកការងារធ្វើគ្រប់ប្រភេទព្រមទាំងរៀបចំឲ្យមានសកម្មភាពជ្រើសរើសកម្លាំងពលកម្មដោយផ្ទាល់របស់នាយកជួដល់មូលដ្ឋានរបស់ប្រជាពលរដ្ឋដើម្បីឲ្យអ្នកស្វែងរកការងារធ្វើនៅតាមតំបន់ជនបទនានាទូទាំងប្រទេសមានឱកាសដាក់ពាក្យរកការងារធ្វើដោយផ្ទាល់ជាមួយក្រុមហ៊ុនសហគ្រាសដោយងាយស្រួលចំណេញពេលវេលាចំណាយតិចព្រមទាំងកាត់បន្ថយនៅភាពអសកម្មនានា អនុវត្តតាមការណែនាំនេះទីភ្នាក់ងារជាតិមុខរបរនៃការងារកន្លងមកបានរៀបចំឲ្យមានទីវាជ្រើសរើសកម្លាំងពលកម្មដោយនាំយកក្រុមហ៊ុនសហគ្រាសទៅធ្វើការផ្សព្វផ្សាយនិងជ្រើសរើសកម្លាំងពលកម្មដល់មូលដ្ឋាននៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសដែលមានប្រជាពលរដ្ឋកំពុងស្វែងរកការងារធ្វើជាក់ស្ដែងនាថ្ងៃទី30ខែមេសាឆ្នាំ2014កន្លងទៅថ្មីៗនេះ ទីភ្នាក់ងារជាតិមុខរបរនៃការងារបានសហការជាមួយនឹងអាជ្ញាធរខេត្តបាត់ដំបងរៀបចំទិវាជ្រើសរើសកម្លាំងពលកម្មសម្រាប់ប្រជាពលរដ្ឋទូទៅនៅក្នុងស្រុកឯកភ្នំដោយមានក្រុមហ៊ុនចំនួន3ចូលរួមគឺក្រុមហ៊ុន Sumi Cambodia Wiring System ក្រុមហ៊ុន GS Electric និងក្រុមហ៊ុន KAG Security ទីវាជ្រើសរើសនេះមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋក្នុងមូលដ្ឋានយ៉ាងច្រើនកកករហូតដល់ចំនួន 215 នាក់ថ្ងៃនេះវាជារឿងមួយដ៏ល្អសម្រាប់ប្រជាជនក្នុងរបស់នាងខ្ញុំដែលនៅក្នុងឃុំព្រោះថាសប្តាហ៍ថ្ងៃនេះយើងចំនួនមនុស្សហ្នឹងគឺមានច្រើនក៏ប៉ុន្តែការងារធ្វើគឺវាខ្វះការងារធ្វើអញ្ចឹងហើយបានជាប្រជាជនទាំងអស់ហ្នឹងគឺថាសម្រុកទៅនៅប្រទេសថៃអញ្ចឹងដោយមានការ ផ្សព្វផ្សាយពីក្រុមហ៊ុនធ្វើឲ្យជាពលរដ្ឋក្នុងឃុំរបស់ខ្ញុំនឹងមានការយល់ដឹងអញ្ចឹងនឹងអាចទៅរកការងារធ្វើដោយយល់ឃើញថាការងារនេះយើងអាចធ្វើនៅក្នុងស្រុករបស់យើងព្រោះកន្លងមកគឺចំពោះបងប្អូនជាពលរដ្ឋយើងបានទៅធ្វើការនៅប្រទេសថៃហ្នឹងគឺច្រើនចាញ់បោកគេចាអ្នកខ្លះមកវិញគឺមកទៅទេអញ្ចឹងក្រៅពីបានទទួលនៅព័ត៌មាននេះគឺថា ក្រុមប្រឹក្សាឃុំក៏ដូចជាអាជ្ញាធរខាងស្រុកក៏គាត់មានត្រីត្រេកអរដើម្បីចង់ឲ្យប្រជាពលរដ្ឋ
របស់គាត់នឹងមានការងារធ្វើហើយនៅចិត្តនឹងប្រទេសនៅនឹងប្រទេសយើងផងហើយនឹងចិត្តភូមិឃុំរបស់យើងផងចា៎ក្នុងរយៈពេលមុនការរៀបចំទិវាជ្រើសរើសកម្លាំងពលកម្មដោយផ្ទាល់នេះមន្ត្រីទីភ្នាក់ងារចិត្តមុខរបរនៃការងារក្រោមកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់ព្រមទាំងក្រុមហ៊ុនដែលចូលរួមបានធ្វើការផ្សព្វផ្សាយព័ត៌មានអំពីទិវានេះឲ្យបានជ្រួតជ្រាបដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានតាមរយៈការចែកខិត្តប័ណ្ណផ្សព្វផ្សាយនៅតាមផ្ទះប្រជាពលរដ្ឋក្នុងមូលដ្ឋានស្រុកឯកភ្នំជាលទ្ធផលប្រជាពលរដ្ឋចំនួន66នាក់បានទទួលការងារធ្វើផ្ទាល់នៅនឹងកន្លែងតាមរយៈទិវាជ្រើសរើសកម្លាំងពលកម្មនេះថ្ងៃនេះគឺជាឱកាសល្អសម្រាប់ក្រុមហ៊ុនយើងខ្ញុំដែលបានអញ្ជើញផ្ទាល់ពីខាងក្រុមមជ្ឈមណ្ឌលជាតិនិងមុខរបរប្រចាំខេត្តបាត់ដំបងដែលផ្ដល់ឱកាសឲ្យពួកយើងបានមកដល់ទីនេះធ្វើការផ្សព្វផ្សាយអំពីក្រុមហ៊ុនប៉ុន្តែនៅក្នុងគោលបំណងរបស់ពួកខ្ញុំដែលមកទីនេះគឺនៅក្នុងការស្វែងរកនៅកម្មកបន្ថែមទៀតដើម្បីទៅបម្រើការងារនៅក្នុងក្រុមហ៊ុនយើងខ្ញុំដោយសារបច្ចុប្បន្នគឺយើងខ្វះខាតនៅកម្លាំងពលកម្មជាច្រើនដើម្បីបំពេញនៅដំណើរការរបស់ផ្នែកផលិតកម្មបាទបើតាមការសង្កេតរបស់ខ្ញុំឃើញថាប្រជាពលរដ្ឋគាត់បានចូលរួមយ៉ាងច្រើនកកហើយគាត់សំដែងនៅការចាប់អារម្មណ៍មកលើក្រុមហ៊ុន Denso ក៏ដូចជាក្រុមហ៊ុន GS ដោយសារថាក្រុមហ៊ុនយើងទាំងពីរហ្នឹងផ្ដល់នៅអត្ថប្រយោជន៍និងសុខុមាលភាពជាច្រើនដែលមើលទៅប្រសើរជាងក្រុមហ៊ុនផ្សេងៗនៅក្នុងតំបន់របស់យើងអញ្ចឹងខ្ញុំសង្ឃឹមជឿជាក់ថាប្រជាពលរដ្ឋគាត់នឹងមានចំណាប់អារម្មណ៍ទៅធ្វើការងារនៅក្នុងរោងចក្ររបស់ខ្ញុំទាំងពីរជាតំណាងក្រុមហ៊ុនខ្ញុំសូមលើកទឹកចិត្តដល់ទីភ្នាក់ងារមុខរបរជាតិដើម្បីឲ្យបង្កើតនៅកម្មវិធីនេះឲ្យបានញឹកញាប់ដើម្បីផ្ដល់ឱកាសដល់ក្រុមហ៊ុននិងប្រជាជនតាមមូលដ្ឋានដើម្បីមានឱកាសជួបគ្នាក្រុមហ៊ុនគាត់មានឱកាសធ្វើបទបង្ហាញផ្ដល់ពីអត្ថប្រយោជន៍ផ្សេងផ្សេងរបស់ក្រុមហ៊ុនហើយប្រជាជនផ្ទាល់គាត់មានឱកាសជួបជាមួយក្រុមហ៊ុនដែលគាត់បានពេញចិត្តនឹងអាចសម្រេចចិត្តធ្វើការងារបានយ៉ាងត្រឹមត្រូវជៀសវាងការព័ត៌មានមិនត្រឹមត្រូវឬក៏ការបោកបញ្ឆោតផ្សេងផ្សេងគេសង្កេតឃើញថាទីវាជ្រើសរើសកម្លាំងពលកម្មដែលរៀបចំដោយរដ្ឋាភិបាលពេលកន្លងមកបានទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋអ្នកស្វែងរកការងារធ្វើនិងអាជ្ញាធរមូលដ្ឋានដោយសារបាននាំមកនៅឱកាសទទួលបានការងារដោយផ្ទាល់ជាច្រើនប្រកបដោយភាពងាយស្រួលចំណេញពេលវេលាជៀសវាងបាននៅការបោកបញ្ឆោតគ្រប់រូបភាពនិងការធ្វើចំណាក់ស្រុកដោយខុសច្បាប់ទៅក្រៅប្រទេសព្រមទាំងចូលរួមកាត់បន្ថយភាពគ្មានការងារធ្វើបង្កើនប្រាក់ចំណូលនិងឈានទៅកាត់បន្ថយភាពក្រីក្រនៅក្នុងមូលដ្ឋានរហូតមកដល់ពេលនេះប្រជាពលរដ្ឋចំនួនប្រមាណ 3,000 នាក់បានទទួលការងាររួចជាស្រេចតាមរយៈទិវាជ្រើសរើសកម្លាំងពលកម្មនេះក្នុងថ្ងៃនេះផងដែរគឺមានកម្មវិធីពិព័រណ៍ការងារដើម្បីជ្រើសរើសកម្មការិនីទៅធ្វើការក្នុងក្រុមហ៊ុនក្នុងចំណាប់អារម្មណ៍របស់នាងខ្ញុំគឺគិតថាក្នុងការងារហ្នឹងគឺល្អដើម្បីកុំឲ្យមានបងប្អូនយើងទៅចំណាក់ស្រុកផ្សេងផ្សេងសម្រាប់នាងខ្ញុំបានស្ដាប់ពីការគាត់និយាយមិញហ្នឹងគឺពេញចិត្តក្រុមហ៊ុនទី1សម្រាប់ការងារនេះគឺនាងខ្ញុំគិតថាជាការងារស្របច្បាប់ដែលគាត់តែបងប្អូនចោះឈ្មោះធ្វើការពួកខ្ញុំវិញថ្ងៃនេះខ្ញុំមកគឺចង់បានការងារធ្វើមួយដល់សមស្របឬហើយនៅក្នុងស្រុកខ្មែរដែរមិនទៅថាចំណាក់ទៅប្រទេសឆ្ងាយឬក៏ប្រទេសថៃជាដើមចំពោះមតិរបស់ខ្ញុំវិញកម្មវិធីនេះវាល្អសម្រាប់ធ្វើឲ្យគឺថាមិនថាចាស់មិនថាក្មេងឬក៏ពិសេសអ្នកដែលអត់មានការងារធ្វើឲ្យយល់ដឹងកាន់តែច្បាស់ឬក៏ឲ្យចេះគិតគូរថាមិនធ្វើចំណាក់ទៅពីប្រទេសក្រៅទៅប្រទេសក្រៅបើសិនជាក្រុមហ៊ុនឬក៏នយោជកមិនចោះមកក្រៅមិនចោះមកតាមជនបទឬក៏តាមតែភូមិឃុំនេះទេយើងអាចតំណាក់តំណងតាមមជ្ឈមណ្ឌលការងារនៅក្នុងខេត្តបាត់ដំបងផ្ទាល់តែម្ដងបាទម្យ៉ាងមួយទៀតការរៀបចំទីវិនេះជានិច្ចកាលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ក្រុមហ៊ុនសហគ្រាសដោយនយោជកអាចផ្សព្វផ្សាយព័ត៌មានជ្រើសរើសកម្លាំងពលកម្មប្រកបដោយប្រសិទ្ធភាពនឹងទទួលបានកម្លាំងពលកម្មដែលងាយស្រួលនិងឆាប់រហ័សដែរ
ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងបន្តសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានធ្វើការរៀបចំនៅទីវាជ្រើសរើសកម្លាំងពលកម្មបែបនេះជាបន្តបន្ទាប់ទៀតនៅតាមមូលដ្ឋាននិងទីជនបទនានាដើម្បីនាំយកឱកាសការងារនិងព័ត៌មានអំពីការងារឲ្យកាន់តែខិតជិតប្រជាពលរដ្ឋនិងអ្នកស្វែងរកការងារធ្វើទាំងអស់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាជាកិច្ចបន្តនាងខ្ញុំសូមជម្រាបជូននៅព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Semi Cambodia Wiring System ត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទាគ្រប់គ្រាន់មានការព្យាយាមនិងមានភាពស្មោះត្រង់និងបដិញ្ញាចិត្តធ្វើការដោយមានការទទួលខុសត្រូវខ្ពស់ក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោល100ដុល្លារប្រាក់ឧបត្ថម្ភលើវត្តមានទៀងទាត់10ដុល្លារក្នុងមួយខែផ្តល់ជូននូវអាហារពីរពេលដោយឥតគិតថ្លៃផ្តល់ជូននូវផ្ទះស្នាក់នៅនិងសម្ភារៈក្នុងផ្ទះដោយឥតគិតថ្លៃផ្តល់ជូននូវមធ្យោបាយធ្វើដំណើរនិងសេវាធានារ៉ាប់រង24ម៉ោងនិងប្រាក់រង្វាន់ផ្សេងៗជាច្រើនទៀតបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167866555ក្រុមហ៊ុន Lisian Cambodia Corporation ជាក្រុមហ៊ុនជប៉ុនដែលបានបើកដំណើរការក្នុងប្រទេសកម្ពុជាលើវិស័យកាត់ដេរសម្លៀកបំពាក់ខាងក្នុងរបស់ស្ត្រីត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទារឹងមាំនិងមានភាពអត់ធ្មត់លើការងារក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោលចាប់ពី120ដុល្លារដល់144ដុល្លារផ្តល់ជូននូវបន្ទប់ស្នាក់នៅដោយមិនគិតថ្លៃផ្តល់ជូននូវអាហារពីរពេលគឺពេលព្រឹកនិងពេលថ្ងៃត្រង់ផ្តល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានមានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167866555លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0167866555ខេត្តសៀមរាបទូរស័ព្ទលេខ0165366555ខេត្តបាត់ដំបងទូរស័ព្ទលេខ0169266555ខេត្តកំពតទូរស័ព្ទលេខ0650606055ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466055ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីតាមអាស័យដ្ឋាន www.pressocm.gov.kh ផងដែរញញខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលនិងវិលមកជួបប្រិមិត្តទូរទស្សនិកជនសាជាថ្មីម្ដងទៀតនាសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះញញខ្ញុំសូមអរគុណសូមជម្រាបលាyeah